ទីចុងសប្តាហ៍កន្លងទៅនេះក្រុមហ៊ុន Ion Cambodia បានរៀបចំនៅកម្មវិធីចុះអនុស្សរណៈឲ្យយោគយល់លើកិច្ចសហប្រតិបត្តិការក្នុងការផ្តល់សេវាឥណទានជាមួយធនាគារ Wing ដោយអតិថិជនអាចទិញនៅរថយន្ត Ion គ្រប់ model ដោយទទួលបានទំហំកម្ចីពីធនាគារ Wing រហូតដល់ទៅ $100,000ហើយថែមទាំងផ្ដល់នៅអត្រាការប្រាក់សមរម្យនិងលក្ខខណ្ឌក្នុងការសងត្រឡប់វិញមានរយៈពេលវែងថែមទៀតផងលោកមេងហុងប្រធានចាត់ការទូតនៃ Ion Cambodia បានលើកឡើងថាក្រុមហ៊ុន GAC Group គឺជាក្រុមហ៊ុនដែលមានបទពិសោធន៍ទៅលើការផលិតនៅរថយន្តជិត80ឆ្នាំនិងជាក្រុមហ៊ុនដែលទទួលបានចំណាត់ថ្នាក់លេខ1នៅប្រទេសចិនផ្នែកគុណភាពនិងចំណាត់ថ្នាក់លេខ3ទៅលើផ្នែកលក់ទូទាំងពិភពលោកលោកបានបន្តទៀតថាក្រុមហ៊ុន Ion គឺជាក្រុមហ៊ុនរដ្ឋចិនដែលទទួលបានការអនុវត្តយ៉ាងលឿននិងការគិតគូរយ៉ាងម៉ត់ចត់ក្នុងការផលិតដែលគិតគូរអំពីគុណភាពមុននឹងសម្រេចចិត្តដាក់ចូលក្នុងទីផ្សារចិននិងនាំចេញទៅលើទីផ្សារអន្តរជាតិនេះហើយគឺជាហេតុផលដែលធ្វើឲ្យ Ion មានសក្តានុពលខ្លាំងនិងទទួលបានការចាប់អារម្មណ៍ជាច្រើននីរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុនហេងហុយបានទទួលសិទ្ធិផ្ដាច់មុខនៅរថយន្តនិងគ្រឿងបន្លាស់ពីក្រុមហ៊ុន GAC Ion New Energy Co Ltd ពីប្រទេសចិនតាំងពីឆ្នាំ2023ស្របតាមភាពរីចម្រើននិងសារៈសំខាន់ចំពោះការពន្លឿនដល់ការផ្លាស់ប្ដូរនៅគំនិតរបស់អ្នកប្រើប្រាស់ក្នុងការជ្រើសរើសរថយន្តក្នុងប្រទេសយើងការប្រើប្រាស់រថយន្តអគ្គិសនីគឺមានភាពងាយស្រួលការថែទាំសន្សំសំចៃនិងជួយកាត់បន្ថយឧស្ម័នជាតិពុលក្នុងបរិស្ថានដែលជាតម្រូវការរបស់ពិភពលោកលោកបានបញ្ជាក់ទៀតថាក្រុមហ៊ុន Ion Cambodiaបានចុះហត្ថលេខាជាផ្លូវការលើអនុស្សរណៈនៃការយោគយល់គ្នាជាមួយធនាគារ Wing បំណងគឺផ្ដល់កិច្ចសហប្រតិបត្តិការគឺទៅលើសេវាឥណទានរថយន្តក្នុងកិច្ចសហប្រតិបត្តិការនេះអតិថិជនរបស់យើងអាចទទួលបាននូវសេវាឥណទានរថយន្តដោយផ្ទាល់ជាមួយធនាគារ Wing ដែលធ្វើឲ្យដំណើរការក្នុងការទិញរថយន្តកាន់តែមានភាពរហ័សនិងមានប្រសិទ្ធភាពដោយសារភាពជាដៃគូជាមួយធនាគារ Wing បានជួយសម្រួលនិងផ្ដល់ដំណោះស្រាយឥណទានជូនដល់អតិថិជន Ion បានកាន់តែជិតស្និទ្ធនិងមានភាពងាយស្រួលជាងមុនតាមការលើកឡើងពីលោក Tim Grintrol ប្រធានផ្នែកទីផ្សារនៃធនាគារ Wing បានថ្លែងថាធនាគារ Wing សហការជាមួយនឹង Ion Cambodia នឹងធ្វើឲ្យការទទួលយកការប្រើប្រាស់រថយន្តអគ្គិសនីទំនើប Ion នៅប្រទេសកម្ពុជាកាន់តែមានភាពងាយស្រួលភាពជាដៃគូនេះជំរុញឲ្យមានការបង្កើតថ្មីនិងនិរន្តរភាពនៅក្នុងឧស្សាហកម្មរថយន្តគណៈដែលការផ្តល់ជូននៅជំរើសហិរញ្ញវត្ថុដែលអាចបត់បែនបានដែលជំរុញឲ្យអតិថិជននៅទូទាំងប្រទេសធ្វើដំណើរជាមួយរថយន្តមិនបំពុលបរិស្ថានបានកាន់តែច្រើនឡើងលោកបានបន្ថែមទៀតថាដើម្បីជាកាវបោះសតូដល់កិច្ចសហប្រតិបត្តិការជាដៃគូនេះនឹងលើកកម្ពស់រថយន្តអគ្គិសនីនៅកម្ពុជាធានាគេវិញនឹងផ្តល់កម្ចីរហូតដល់ 90% នៃតម្លៃរថយន្តសរុបហើយថែមទាំងអាចបង់រំលោះរហូតដល់ទៅ72ខែឬ6ឆ្នាំរួមជាមួយនឹងអត្រាការប្រាក់ទាបសមរម្យក៏ដូចជាលក្ខខណ្ឌដែលអាចបត់បែនបានផងដែរ